រោមតាមមើលវីដេអូនឹងឲ្យដឹកកូននៅតគ្នាគឺទុំតាម៉ៅដែរទេនៅតគ្នាប៉ុន្តែអារម្មណ៍គឺនឹកកូនមែនតើមួយថ្ងៃនេះគឺដេកមើលរូបកូនដោយសារតែនឹកអូនខ្លាំងណាស់ដោយសារឃើញម៉ែគាត់ថតវីដេអូអូនឲ្យមើលតែគាត់ថតអត់សូវច្បាស់នៅតគ្នាដោយសារទៅសាប់ពីផលរឿងចោលនិយាយបានថាពេលដែលយើងធ្វើការរលុយបានរលុយសល់គឺយើងអត់សូវមានពេលវេលាសម្រាប់គ្រួសារយើងទេធ្វើម៉េចបងប្អូនដើម្បីអនាគតជាមួយនឹងជីវភាពរបស់យើងអញ្ចឹងគឺយើងត្រូវទ្រាំនៅឆ្ងាយគ្រួសារធម្មតាឆ្ងាយកូនដែលយើងអត់បាននៅមើលថែកូនអញ្ចឹងហើយតែពេលខ្ញុំអង្គុយមើលវីដេអូចាស់ៗអញ្ចឹងខ្ញុំមានអារម្មណ៍ថាខ្ញុំនឹកកូនខ្ញុំខ្លាំងហើយមានអារម្មណ៍ថាខកជាមួយនឹងកូនដោយសារតែយើងអត់បានមើលថែកូនដែលផ្ទាល់ដៃរបស់យើងតោះគ្នាតែពេលខ្ញុំទៅផ្ទះក៏ខ្ញុំទៅបានយូរដែរដោយសារខ្ញុំបាននៅមើលកូនមើលអីអញ្ចឹងណាកូនខ្ញុំឥឡូវចេះតាមពេលខ្ញុំទៅផ្ទះទៅអីចឹងឃើញមុខខ្ញុំដឹងតែរត់មកហើយបងប្អូននិយាយបានថាអារម្មណ៍ជាម្ដាយដូចគ្នាបងប្អូននឹងយកអារម្មណ៍មួយដែលថាពេលយើងទៅផ្ទះយូរម្ដងអញ្ចឹងកូនរត់តោងរត់អោបរត់ថើបអញ្ចឹងណានិយាយទៅសម្រាប់ម្ដាយបានគាត់យកអារម្មណ៍នឹងច្បាស់ដែលគាត់ពេលដែលគាត់នៅឆ្ងាយកូនណាបងគាត់សួរខ្ញុំថាគាត់នៅឆ្ងាយកូនតែមួយថ្ងៃពីរថ្ងៃគាត់នឹកកូនប៉ុណ្ណឹងហើយចាំតែមមតែខ្ញុំទៅអញ្ចឹងនិយាយបានថាមិនយូរពេលតគ្នាកន្លះខែមួយខែហ្នឹងគឺខ្ញុំបានទៅជួបកូនម្ដងមួយខ្ញុំទៅជួបកូនញឹករហូតក៏វាអត់កើតដែរដោយសារតែការងារឥឡូវហ្នឹងគឺខ្ញុំទៅប្របុកធ្វើដោយសារខ្ញុំចង់រលុយឲ្យច្រើនហើយធ្វើផ្ទះហើយអូននេះអញ្ចឹងមានអារម្មណ៍ថានឹកកូនមែនតើមកអ្នកតគ្នាបងមិនមើលអញ្ចឹងពេលនៅផ្ទះអញ្ចឹងគឺនៅជុំវិញកូនអញ្ចឹងកូនរត់ចុះរត់ឡើងនៅផ្ទះជាមួយកូនតែខ្ញុំអត់បានតាណាច្រើនទេនៅខាងខ្ញុំក៏ធំដែរអញ្ចឹងកូនខ្ញុំគឺរត់លេងរត់អីអញ្ចឹងណានិយាយទៅគឺខ្ញុំនៅជាមួយកូនតែមួយថ្ងៃមួយឡើយហ្នឹងគឺលឺអូនឈឺទេអ្នកតគ្នាដោយសារគាត់ក្តៅខ្លួនក្តៅអីរហូតអញ្ចឹងក៏ខ្ញុំមានអារម្មណ៍ថាខ្ញុំនឹកកូនខ្ញុំបាក់ចិត្តតិចតួចដែរប៉ុន្តែអូខ្ញុំវាផ្ដាសាយវាក្តៅខ្លួននេះអញ្ចឹងទៅបានថាយើងជាម្ដាយតគ្នាពេលយើងនៅឆ្ងាយយើងលើអញ្ចឹងខ្ញុំមានអារម្មណ៍ថាពិបាកចិត្តបាក់អីអញ្ចឹងណាប៉ុន្តែកូនខ្ញុំក៏វាមិនសិលអីដែរបងប្អូនអើយតែចិត្តជាម្ដាយយើងចិត្តតែប្រួយប្រាំពីកូនទៅដោយសារកូនយើងវាក្តៅខ្លួនវាអីអញ្ចឹងណាអ្នកតគ្នានឹងខែភ្លៀងអញ្ចឹងទៅអាក្តៅខ្លួនក្តៅអីហ្នឹងគឺយើងចាប់ដើមបារម្ភមកយើងខ្លាចមូសខ្លាចអីអញ្ចឹងណាដូចបានបងប្អូនបានដឹងអញ្ចឹងគឺម៉ែក្មេងខ្ញុំគឺគាត់ចាស់ខ្លាំងមែនតើគាត់ចាស់យកតែមែនតើហ្នឹងគឺគាត់ឈឺញឹកទេតគ្នានិយាយទៅរឿងវាចូលមករហូតអញ្ចឹងខ្ញុំវាពិបាកចិត្តរហូតចិត្តកូនផងម៉ែក្មេងផងអញ្ចឹងណាសារម៉ែក្មេងខ្ញុំគឺចាស់ខ្លាំងមែនតើហ្មងវាបងប្អូនបានមើលហើយនិយាយទៅម៉ែក្មេងខ្ញុំគឺចាស់ខ្លាំងមែនតើហើយគាត់អាសាឈឺទៀតពេលខ្ញុំទៅផ្ទះម្ដងឡើងគឺគាត់គេងអត់សូវបានលក់បានស្ងប់នឹងគេមកទេតគ្នាទៅម៉ែក្មេងម៉ែបកកើតគឺដូចតែគ្នាតែបងប្អូនខ្ញុំស្រឡាញ់គាត់ហើយគាត់ក៏ផ្ដល់តម្លៃឲ្យខ្ញុំអញ្ចឹងនិយាយបានថាម៉ែក្មេងខ្ញុំគាត់ជាមនុស្សម្នាក់ដែលអត់មាត់ហើយអត់ចេះស្ដីឲ្យកូនប្រសាយទេតគ្នាតែខ្ញុំនឹងមួយគាត់មកតែលើកាក់ដូចគ្នាតគ្នាគាត់ដែរនឹងសុំខ្ញុំឬក៏ទាខ្ញុំអីទេតគ្នាដងថ្ងៃណាដែលគាត់តខ្លាំងមិនគាត់ដាច់ចិត្តប្រាប់គ្រូសាខ្ញុំឲ្យគាត់សុំតិចតួចអញ្ចឹងប៉ុន្តែខ្ញុំគឺអត់ចាំឲ្យគាត់សុំទេតគ្នាតែខ្ញុំទៅផ្ទះគឺឲ្យតគ្នាឲ្យតែទៅឲ្យអញ្ចឹងសារអីគឺខ្ញុំអញនិយាយបានថាខ្ញុំដិតម៉ែក្មេងខ្ញុំខ្លាំងបងប្អូនសាក់សម័យលេងបើខ្លួនបងប្អូនមើលកូនម្ដង3នាក់អញ្ចឹងបងប្អូននឹងយកអារម្មណ៍មួយដែលពិបាកទទួលយកអូនដឹងអត់គឺសម្រាប់ហ្វូនមកចូលបើយើងគឺបានចូលស្តុកហើយសម្រាប់បងប្អូនដែលខ្ញុំជពាក់ហ្វូនក៏គាត់អាចឆាតមកខ្ញុំបានដែរដោយសារខ្ញុំអស់អត់ទេខ្ញុំជពាក់គេច្រើនពេកទៅនេះក៏ចូលអត់បានច្រើនដែរបងប្អូនចុះបងប្អូនអាចកំងរូលឡើងណាដោយសារលើកនេះគឺចូលបានតិចខ្លាំងមែនតើផលិតអត់តាន់ទេអ្នកតាគ្នាអើយទីផ្សារបើយើងលើផ្ទុះខ្លាំងជាមួយនឹងឈុតម៉ូចូលជាមួយនឹងហ្វូនម៉ូចូលខ្លាំងមែនតើបងនឹងអត់ស្រោមម៉ូចូលជាមួយនឹងណៃគ្រីមម៉ូចូល VIP នឹងគឺជាលេខបំផាន់មួយដែលជួយស្បែកមុខរបស់យើងក្មេងជាងវ័យជួយសាច់មុខរបស់យើងស្អាតភ្លឺអាឡូមព្យាបាលទៅលើមុខចំស្ដាងទៅសៃក្រហមបែកអាចក្រួយជាពិសេសមុខបងគាត់ធ្លាប់លេបជាស្តេរ៉ុយច្រើនគាត់ធ្លាប់លេបជាតិកាត់ច្រើនគាត់ចង់បដូរមកផលលេសតើគាត់អាចមកសាកផលជាមួយនឹងលេបំពន់ម៉ូចូលព្យាបាលទៅលើស្បែកមុខដែលគាត់មានបញ្ហាដែលខ្ញុំបានប្រាប់ពីខាងលើសម្រាប់មុខបងដែលគាត់អត់សូវភ្លឺអត់សូវសអញ្ចឹងគាត់អាចមកផលជាមួយនឹងម៉ូចូល VIP លេបំពន់ដើម្បីជួយអាកាសកាយរបស់យើងហឹងមាំជួយមុខរបស់យើងភ្លឺថ្លាក្មេងជាង